លោកផៃបណ្ណៈក្រាបបង្គំសូមព្រះរាជទានទោចំពោះព្រះគ្រូប៉ុនសែមនិងព្រះមេគណៈខេត្តសៀមរាប លោកផៃបណ្ណៈបានទៅក្រាបថ្វាយបង្គំសូមព្រះរាជទានទោចំពោះព្រះគ្រូប៉ុនសែមព្រះចៅអធិការវត្តរិទ្ធបូខេត្តសៀមរាបនិងព្រះសុមង្គលជុំកំលែងព្រះមេគណៈខេត្តសៀមរាបនាព្រឹកថ្ងៃទី20ខែមិនិលឆ្នាំ2021ក្រៅពីថ្វាយបង្គំសូមព្រះរាជទានទោចំពោះព្រះគ្រូប៉ុនសែមលោកផៃបណ្ណៈបានប្រគេនបច្ច័យនិងទេយ្យទានមួយចំនួនទៀតហើយព្រះគ្រូក៏បានសម្ដែងនូវការអនុគ្រោះមិនប្រកាន់ទោសនិងឲ្យពរជ័យតបវិញនាគ្រានោះដែរសូមរំល
ខេត្តសៀមរាបពីនាងខ្ញុំស្រីនុចដេតថាមញូស